សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកណែនាំពីរបៀបលាយលេម្រះលាបមុខពេលយប់ដែលជួយព្យាបាលបញ្ហាមុខមុនមុខរោលក្រហមស្ដើងមុខខ្មោចនិងមុខអាឡែហ្ស៊ីចាមួយទៀតគឺមុខដែលមានអាចរុយធ្វើឲ្យផ្ទៃមុខរបស់យើងសម៉ត់មានសំណើមទន់រលោងតែម្ដងហើយគ្រឿងផ្សំវិញមានដូចជាលេម្រះគ្រីមរមៀតគ្រីម BB and CC អរគុណច្រើនបងប្អូនទាំងអស់គ្នាក្នុងការមើលវីដេអូរបស់ខ្ញុំកុំភ្លេច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតចាគ្រឿងផ្សំមានតែ3មុខទេមិនពិបាករកឥឡូវចាប់ផ្ដើមលាយទាំងអស់គ្នាសម្រាប់វិធីនេះដែរបងប្អូនចំណាយលុយតិចហើយចំណេញច្រើនចាគឺយើងលាបបានរហូតដល់2ខែជាងរួចហើយយើងកូរទាំង3មុខនេះចូលគ្នាឲ្យសព្វ
មានពណ៌បៃតងអញ្ចឹងឥឡូវខ្ញុំលាបនៅលើស្បែកដៃឲ្យបងប្អូនមើលសម្រាប់លេនេះដែរគឺលាបចូលស្បែករបស់យើងអស់តែម្ដងមិនធ្វើឲ្យប្រតិប្រតាក់ឬក៏កក់នៅលើស្បែកមុខឡើយចាបើបងប្អូនចង់បានផ្ទៃមុខស្រស់ស្អាតហើយចំណាយលុយតិចបងប្អូនគួរតែអនុវត្តតាមដែលខ្ញុំបានបង្ហាញនេះបងប្អូននឹងទទួលបានស្បែកមុខក្មេងជាងវ័យតែម្ដងចាអរគុណច្រើនបងប្អូនទាំងអស់គ្នាបើពេញចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេច Subscribe ឬចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀត